បាទសូមលំអរកាយគោរពនិងជម្រាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរនៅគ្រប់ទីកន្លែងទាំងអស់ជាទីគោរពស្រឡាញ់ខណៈនេះវេលានេះនៅប្រទេសមីយ៉ាន់ម៉ាគឺម៉ោងគឺថាដើរយឺតជាងនៅប្រទេសកម្ពុជាយើងកន្លះម៉ោងអញ្ចឹងនៅប្រទេសកម្ពុជាយើងម៉ោង6កន្លះហើយតែនៅទីនេះទៅម៉ោង7:06ទូរទស្សនិកជន7:06នៅទីក្រុងបាហ្កានទីក្រុងបាហ្កានប្រទេសមីយ៉ាន់ម៉ាទូរទស្សនិកជនហើយទីក្រុងនេះទូរទស្សនិកជនយោងតាមប្រវត្តិមីយ៉ាន់ម៉ាអ្នកកាយគេរៀបរាប់ប្រាប់យើងថានៅក្នុងចន្លោះសតវត្សទី9ដល់ទី13គឺជាអតីតអាណាចក្រដល់ល្បាញល្បីមួយរបស់មីយ៉ាន់ម៉ាទូរទស្សនិកជនដែលយើងពីដើមយើងហៅថាភូមិមានោះទូរទស្សនិកជនអញ្ចឹងទីនេះគឺជាអតីតរាជធានីដល់ល្បាញល្បីរបស់គេហើយអាណាចក្ររបស់គេនៅក្នុងយុគសម័យនៃអាណាចក្រអង្គរដល់ល្បាញល្បីរបស់យើងរាជធានីអង្គរហ្នឹងអញ្ចឹងកាលនោះយើងអាណាចក្រអង្គរល្បាញល្បីហើយនៅមីយ៉ាន់ម៉ាគឺនៅទីតាំងនេះហើយបាហ្កាននេះទូរទស្សនិកជនគឺជាទឹកដីដ៏ល្បាញល្បីរបស់គេផងដែរ
ហើយនៅទីនេះមកដល់ពេលបច្ចុប្បន្នតំបន់បាហ្កានេះត្រូវបានគេដាក់ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកដែរអញ្ចឹងនៅពេលដែលដាក់ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅតំបន់នេះទាំងមូលមិនឲ្យមានការអភិវឌ្ឍអីច្រើននោះទេទូទៅជនគឺរក្សានៅសភាពដើមទាំងអស់ហើយយើងសង្កេតឃើញថាមកកន្លែងនេះគឺក្បែរគៀកទៅនឹងព្រំដែនរបស់ប្រទេសថៃហើយប្រទេសឡាវក៏គៀកដែរទូរទស្សនវិជ្ជាហើយមិនសូវជាមានព្រៃឈើអីខ្ពស់ខ្ពស់ទេគឺថាមានតែដើមឈើដូចគេទឹកដាំអីទៀតទៀតទូរទស្សនវិជ្ជាហើយផ្លូវភាគច្រើនក៏មិនត្រូវបានអភិវឌ្ឍទៅជាកស៊ូទៅជាអីដែរគឺរក្សាទុកនៅដីដដែលហើយជុំវិញនេះទូទាំងជនអ្វីដែលគេចាប់អារម្មណ៍គឺបន្សល់នៅសំណង់ប្រាសាទតូចជាច្រើនប្រាសាទហ្នឹងគឺតម្រង់ដូចនឹងចេតដីរបស់យើងទូទាំងជនចេតដីនៅក្នុងប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នហ្នឹងដោយសារតែតម្រង់ប្រាសាទនេះដូចចេតដីដោយសារតែប្រាសាទទាំងអស់នេះសុទ្ធតែជាសំណង់ដែលគេសង់ឡើងដើម្បីឧទ្ទិសជាកន្លែងសក្ការៈបូជាទៅដល់ព្រះពុទ្ធសាសនាទូទាំងសាធារណជនព្រោះថាមីយ៉ាន់ម៉ាតាំងពីសម័យកាលនោះរហូតមកដល់ឥឡូវគឺនៅតែជាទឹកដីនៃការគោរពបូជាយ៉ាងមុតមមជាទីបំផុតសម្រាប់ព្រះពុទ្ធសាសនានឹងទូទាំងសាធារណជនហើយពេលដែលយើងមកទីនេះគឺថាសុទ្ធតែប្រាសាទតូចធំដែលមានអាយុកាលនឹងរាប់រយរាប់ពាន់ឆ្នាំហើយទូទាំងសាធារណជនព្រោះតាំងពីអំឡុងសតវត្សទី9ទីអីមកហ្នឹងអញ្ចឹងគេសង់ច្រើនមែនតើនោះដូចលកេតលកោប្រាសាទទីអារាមអីនៅទីនេះសរុបទៅរហូតដល់ជាង4000ទូទាំងជនហើយរហូតមកដល់ពេលបច្ចុប្បន្ននេះគេថានៅជិត4000ដែលបន្សល់ទុកមកដល់ពេលបច្ចុប្បន្ននេះហើយមានប្រាសាទខ្លះក៏គេរៀបចំលៀបពណ៌ឲ្យខ្លាចជាពណ៌មាសជាអីចឹងទៅបាទមើលទៅជាការតាក់ទាញបន្ថែមមួយកម្រិតទៀតទូទាំងជនអីខាងនេះយើងមើលទៅមានភ្នំមានប្រាសាទដែលបន្សល់ទុកពីសម័យមុនមកហើយយើងងាកមកខាងនេះគឺជាប់ជាមួយដងទន្លេទូរទស្សនវិជនទន្លេអរេយវឌីបាទអរេយវឌីទន្លេហ្នឹងហើយយើងមើលទៅនោះឃើញលោលហេវខាងនោះទូរទស្សនវិជនដែលទន្លេនេះជាប់ទៅដល់ខាងឥណ្ឌាដល់ខាងអីឯនោះទូរទស្សនវិជនបាទខ្ញុំក៏មិនសូវជាដឹងអីច្រើនដែរព្រោះថាគូគេបានតិចតិចហើយអញ្ចឹងយើងក៏មិនមានអត្ថាធិប្បាយអីឲ្យជ្រាលជ្រៅពាក់ព័ន្ធទៅនឹងទឹកដីទៅនឹងប្រវត្តិសាស្ត្រអីដែរគ្រាន់តែថាបានមកមើលឃើញទិដ្ឋភាពជាក់ស្ដែងគឺថាស្រស់ស្អាតនៅទីនេះគឺវាទេសនិកជនហើយបច្ចុប្បន្នត្រូវបានគេអភិរក្សដោយសារតែដាក់ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកហើយនៅក្បែរនេះក៏មានរមណីយដ្ឋានមានរីសតគេអីនៅកន្លែងហ្នឹងសម្រាប់សង់ដូចនៅយើងហៅបឹងកាឡូអីហ្នឹងបាទនៅក្បែរជើងហ្នឹងដើម្បីទុកសម្រាប់ឲ្យភ្ញៀវដែលគេមកលេងនៅទីនេះហើយគេបានសម្រាកកំសាន្តអីហើយយើងឃើញថាឥឡូវនេះឃើញថាភ្ញៀវគាត់មកច្រើនមែនតើទីនេះទូរទស្សនវិជនជាពិសេសគាត់កំពុងតែប្រមាញ់ទិដ្ឋភាពព្រះអាទិត្យលិចបាទព្រះអាទិត្យកំពុងតែលិចទូរទស្សនវិជនអញ្ចឹងពួកគាត់កំពុងតែប្រមាញ់ហើយបាទគាត់កំពុងប្រមាញ់យករូបភាពទិដ្ឋភាពព្រះអាទិត្យលិចឥឡូវនេះបងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលនៅគ្រប់ទីកន្លែងមិនបាច់មកដល់ទីនេះក៏អាចទស្សនានៅទិដ្ឋភាពព្រះអាទិត្យលិចជាមួយនឹងខ្ញុំបានផងដែរបាទឥឡូវនេះខ្ញុំកំពុងតែផ្ដិតជូនទៅទស្សនិកជនប្រជាពលរដ្ឋខ្មែរយើងបាទសូមអញ្ជើញទស្សនាបាទអញ្ចឹងយើងឃើញថានៅ
មីយ៉ាន់ម៉ានេះភាគច្រើនសំណងគឺសិតតាជាសំណងដែលគេធ្វើឧទ្ទិសទៅដល់ព្រះពុទ្ធសាសនាដូចនៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងមុននឹងយើងឈានចូលមកដល់យុគសម័យនៃការគោរពព្រះពុទ្ធសាសនាគឺយើងមានការជំនឿទៅលើសាសនាផ្សេងៗមានប្រមាញ់សាសនាហើយអីអញ្ចឹងទៅបាទអញ្ចឹងទេកាលពីមុនចូលដល់ការកាន់ព្រះពុទ្ធសាសនាក្នុងរាជរបស់ព្រះបាទជ័យវរ្ម័នទី7យើងឃើញថាយើងក៏មានការជឿទៅលើប្រមាញ់សាសនាអីផ្សេងផ្សេងហ្នឹងអញ្ចឹងទេការគោរពប្រណិប័តរបស់យើងក៏ខុសអំពីការគោរពប្រណិប័តទៅលើព្រះពុទ្ធហើយយើងក៏មានសំណង់ប្រាសាទរបស់យើងជាច្រើនផងដែរដែលយើងត្រូវបានសាងសង់ឡើងដូចជាប្រាសាទព្រះវិហារប្រាសាទអង្គរវត្តប្រាសាទអីមួយចំនួនទៀតដែលយើងសិតតែជាទម្រង់នៃការសាងសង់ដើម្បីឧទ្ទិសទៅដល់សាសនាដែលយើងជឿជាក់នៅពេលហ្នឹងហើយនៅឯប្រទេសភូមាឯនេះក៏ដូចគ្នាដែរនៅមីយ៉ាន់ម៉ានេះទូទេសជនគឺគេជឿជាក់យ៉ាងមុតមាំចំពោះព្រះពុទ្ធសាសនាចាប់តាំងពីយូរលង់ណាស់មកហើយដែរបាទនៅទីនេះអញ្ចឹងតាមប្រវត្តិគេរៀបរាប់ហ្នឹងគេជឿលើព្រះពុទ្ធសាសនានេះមុនពេលដែលព្រះសមណគោតមយើងព្រះអង្គទ្រង់ត្រាស់ដឹងព្រោះថាមុនព្រះសមណគោតមត្រាស់ដឹងគឺថាមានព្រះ2 3ព្រះអង្គហើយបានត្រាស់ដឹងមុនព្រះសមណគោតមនឹងទៀតអញ្ចឹងទេតាមការរៀបរាប់របស់គេនឹងគឺថាគេបានជឿជាក់មុតមមនឹងទាំងបយូរណាស់ហើយរហូតមកដល់ព្រះសមណគោតមនេះគឺជាការរៀបរាប់មួយចំនួនរបស់គេខ្ញុំក៏មិនបានជាស្រាវជ្រាវអីច្រើនដែរតែតាមតែហ្គាយតាមតែអីគេរៀបរាប់ប្រាប់យើងទេទូទស្សនិកជនចឹងខុសត្រូវអីយ៉ាងម៉េចក៏សូមអធិស្ស្រ័យបាទអញ្ចឹងទេរហូតមកដល់ព្រះសមណគោតមព្រះសម្មាសម្ពុទ្ធនេះគឺរហូតដល់គេដំណាលថាមានប្រជាពលរដ្ឋគេហ្នឹងនៅពេលដែលព្រះអង្គត្រាស់ដឹងភ្លាមភ្លាមឲ្យព្រះអង្គនិមន្តប្រោះសត្វលោកនៅលើភពផែនដីនេះព្រះអង្គក៏បានជួបមួយពាណិជ្ជកររបស់ភូមាហ្នឹង2នាក់ហើយរហូតដល់ហ្នឹងពេលហ្នឹងពាណិជ្ជករភូមាមីយ៉ាន់ម៉ាហ្នឹងក៏បានគេថាប្រគេនផតហាដល់ព្រះសម្មាសម្ពុទ្ធហើយព្រះអង្គក៏បានទៀននៅព្រះកេសាររបស់ព្រះអង្គហ្នឹង8សរសៃទូរទស្សនជនហើយព្រះកេសាររបស់ព្រះអង្គហ្នឹងត្រូវបានគេយកមកថែទាំទុកអីនៅក្នុងប្រាសាទស្វេដូហ្គន់នៅឯទីក្រុងយ៉ាងគូនឯនោះទៀតផងទូរទស្សនជនហើយមកដល់ពេលបច្ចុប្បន្នហ្នឹងគេបានបន្សល់ទុកនៅព្រះមហាចេតិយ៍មាសដ៏ធំស្គមស្កាយនៅទីនោះបាទនេះគឺថាពាក់ព័ន្ធនឹងការជំនឿទៅលើព្រះពុទ្ធសាសនារបស់មីយ៉ាន់ម៉ាទូរទស្សនជនហើយនៅទីតាំងនេះទស្សនវិជ្ជាដែលខ្ញុំបានកំពុងនឹងបង្ហាញនេះយើងមើលទៅឃើញថាមាននៅព័ទ្ធជុំវិញនេះកន្លែងនេះក៏មានជួភ្នំជួអីចឹងច្រើនមែនតើទូរទស្សនជនហើយទឹកដីនេះគឺជាទឹកដីអតីតរាជធានីដ៏ល្បាញល្បីរបស់មីយ៉ាន់ម៉ាផងដែរពេលដែលយើងមកដល់ទីនេះហ្នឹងគឺដូចយើងទៅប្រាសាទអង្គរអញ្ចឹងគឺថាប្រជាពលរដ្ឋគេតែងតែមានមោទនភាពមកដល់ទឹកដីបាហ្គាននេះហើយដូចយើងអញ្ចឹងយើងមានមោទនភាពដូចពេលដែលយើងបានទៅដល់ទឹកដីអង្គរយើងតែងតែមានមោទនភាពដោយសារយើងថាអតីតរាជធានីយើងពេលនោះយើងជាអាណាចក្រអង្គរមួយដ៏ល្បាញល្បីហើយជាចក្រភពមួយដ៏អស្ចារ្យហើយដូចយើងដឹងហើយថាទឹកដីយើងនេះពីមុនហ្នឹងដូចជនជាតិមីយ៉ាន់ម៉ាម្នាក់ក៏គាត់បាននិយាយគាត់ទទួលស្គាល់ថាយើងពីដំបូងឡើយនៅអាស៊ីអាគ្នេយ៍យើងនេះគឺថាចក្រភពមានតែ2ទេគឺថាខាងមីយ៉ាន់ម៉ាខាងភូមាជាមួយនឹង
កម្ពុជាយើងនេះហើយគឺជាចក្រភពដ៏ល្បាញល្បីគេថាមានប្រទេសតែពីរនេះទេមានទូលដែនមានអីជាប់គ្នាតែមកដល់ពេលបច្ចុប្បន្នយើងឃើញថាការកកើតការវិទីរបស់មនុស្សពីអតីតកាលដែលมันមានគេថាសន្ធិសញ្ញាអីការពារគ្នាទៅវិញទៅមកទេអ្នកណាខ្លាំងអ្នកនោះអាចវាយដណ្ដើមយកទឹកដីគ្នាបានហ្នឹងអញ្ចឹងក៏មានបណ្ដាអ្នកបុព្វបុរសរបស់គេផ្សេងផ្សេងគេក៏តាំងជាការកកើតវាយប្រយុទ្ធបង្កើតទៅជាទឹកជាដីរហូតមកដល់ពេលបច្ចុប្បន្ននេះនៅក្នុងចន្លោះប្រទេសមីយ៉ាន់ម៉ាជាមួយនឹងប្រទេសកម្ពុជាយើងក៏មានប្រទេសជាច្រើនទៀតដែលនៅស្ថិតនៅក្នុងចន្លោះព្រំដែននៃប្រទេសទាំងពីរនេះមានដូចជាថៃមានឡាវមានវៀតណាមអីចឹងទៅបាទទូទស្សនិកជនមកដល់ពេលបច្ចុប្បន្ននេះយើងទេជនជាតិមីយ៉ាន់ម៉ាម្នាក់ក៏គាត់បានបង្ហាញអំពីមោទនភាពជាជនជាតិមីយ៉ាន់ម៉ាដែលពីអតីតកាលឡើងជាចក្រភពមួយដ៏រុងរឿងហើយគាត់ក៏រំពឹងថាមីយ៉ាន់ម៉ារបស់គាត់នឹងឆ្ពោះទៅកាន់ភាពល្បាញល្បីដោយពីអតីតកាលនោះវិញផងដែរបើទោះបីត្បិតថាពេលបច្ចុប្បន្ននេះប្រទេសមីយ៉ាន់ម៉ាកំពុងតែគេថាស្ថិតក្នុងភាពមួយយ៉ាប់យ៉ឺនហើយបើនិយាយពីស្ថានភាពក៏មិនខុសអាចថាប្រហាក់ប្រហែលនឹងប្រទេសកម្ពុជារបស់យើងដែរដោយសារតែមីយ៉ាន់ម៉ាជាប្រទេសដែលញោមញីដល់វិបត្តិនយោបាយបន្ទាប់ពីគេថាការដាក់អណានិគមរបស់អង់គ្លេសអរិយពេលជាង100ឆ្នាំពីអំឡុងឆ្នាំ1825ដល់ឆ្នាំ1948ហ្នឹងអញ្ចឹងទេក៏ធ្វើឲ្យស្ថានភាពមីយ៉ាន់ម៉ានេះជួបនៅបញ្ហាមួយចំនួនក្នុងឆាកនយោបាយនៅពេលដែលគេដកអណានិគមវិញហើយមានការបាញ់ប្រហារធ្វើឃាតធ្វើអីគ្នាហើយវិបត្តិនយោបាយរវាងស៊ីវិលជាមួយនឹងខាងយោធាហ្នឹងក៏ចេះតែកើតកម្មរកុសទៅតែនៅអំឡុងចាប់ពីឆ្នាំ2015មកយើងឃើញថាមីយ៉ាន់ម៉ាគេហាក់ដូចជាកំពុងតែសម្រួមផ្ទៃក្នុងរបស់គេប្រៀបដូចនឹងកម្ពុជារបស់យើងក្រោយឆ្នាំ1998យើងបានបិទបញ្ចប់នៅភ្លើងសង្គ្រាមទាំងស្រុងតាមរយៈការដាក់ចេញនូវនយោបាយឈ្នះឈ្នះរបស់យើងចឹងដែរនាំមកនូវសុខសន្តិភាពការរួបរวมគ្នាជាធ្លុងដើម្បីកសាងនិងអភិវឌ្ឍប្រទេសឲ្យមកមានស្ថានភាពដូចពេលបច្ចុប្បន្នហើយនៅមីយ៉ាន់ម៉ានេះគេក៏ដូចគ្នាដែរទូទាំងប្រជាជនឥឡូវនេះគេហាក់កំពុងនឹងធ្វើសង្រួមផ្នែកនយោបាយផ្ទៃក្នុងរបស់ពួកគេដើម្បីការរួមរស់ជាមួយនឹងគ្នាដើម្បីមូលមតិគ្នាដើម្បីរួមអភិវឌ្ឍប្រទេសមួយនេះរបស់គេនឹងឲ្យរុងរឿងឡើងវិញប្រទេសមីយ៉ាន់ម៉ាបើទោះបីជាឆ្លងកាត់ពីអាណាចក្ររបស់គេពីមុនអីយ៉ាងណាក៏ដោយប៉ុន្តែរហូតមកដល់ពេលបច្ចុប្បន្ននេះទឹកដីរបស់គេនៅតែធំទូទាំងប្រទេសសាធារណជនមិនបាត់បង់រហូតដល់តូចដូចនៅកម្ពុជាយើងពេកទេប្រទេសកម្ពុជាយើងបច្ចុប្បន្ននៅសល់តែជាង181,035គីឡូម៉ែត្រការ៉ាតែប៉ុណ្ណឹងបាទយើងឃើញថាយើងបាត់បង់ដោយសារតែវិបត្តិដោយសារតែចំនួនផ្ទៃក្នុងរបស់យើងហើយសំណង់ប្រាសាទអីផ្សេងផ្សេងយើងក៏ខ្ទេចខ្ទាំដោយសារតែចំនួនដោយសារតែវិបត្តិនឹងទូទស្សនិកជនតែមកប្រទេសមីយ៉ាន់ម៉ាមិនអញ្ចឹងទេមកដល់ពេលបច្ចុប្បន្ននេះផ្ទៃដីគេនៅសល់ជាង600,000បាទ600,000គីឡូម៉ែត្រការ៉ាអញ្ចឹងគេធំជាងយើងច្រើនណាស់ទូទស្សនិកជនផ្ទៃដីរបស់គេនឹងហើយយើងងាកមកសំណង់ប្រាសាទរបស់គេផ្សេងផ្សេងដែលបន្សល់ពីអតីតកាលនឹងគឺនៅតែបន្តរក្សាបានយ៉ាងច្រើននៅក្នុងស្ថានភាពល្អស្អាតជាច្រើនដែលមកដល់ពេលបច្ចុប្បន្ននេះគេខ្លាចទៅជារតនសម្បត្តិដ៏មានតម្លៃហើយបានរួមចំណែកក្នុងការទាញយកភ្ញៀវទេសចរ
ប្រពរចំណូលមកជូនជាតិរបស់គេបានខ្លាំងផងដែរទូរទស្សនវិជ្ជាវីដេអូ is recording now បាទទូរទស្សនវិជ្ជាខ្ញុំសូមបញ្ជាក់ជាថ្មីថាទស្សនវិជ្ជាដែលទូរទស្សនវិជ្ជាកំពុងតែទស្សនាតាមរយៈការផ្សាយផ្ទាល់នៅលើទំព័រ Facebook របស់ Fresh News នេះគឺកំពុងតែផ្ដិតចេញពីលើកំពូលអាគារកំពស់12ជាន់ស្ថិតនៅក្នុងទីក្រុងបាហ្គានប្រទេសមីយ៉ាន់ម៉ាទូរទស្សនវិជ្ជាទីតាំងដែលខ្ញុំកំពុងតែផ្សាយជូនទូរទស្សនវិជ្ជានេះគឺជាអតីតរាជធានីដ៏ល្បាញល្បីមួយរបស់មីយ៉ាន់ម៉ានៅក្នុងចន្លោះសតវត្សទី9ដល់ទី13ទូរទស្សនវិជ្ជាហើយនៅទីនេះយើងមើលឃើញថានៅជុំវិញនេះយើងមើលឃើញទឹកដីអតីតរាជធានីនេះទាំងមូលយ៉ាងទូលំទូលាយតែម្ដងហើយយើងអាចមើលឃើញប្រាសាទជាច្រើនដែលគេបានសាងសង់ទុកបន្សល់ទុកពីសម័យដងទូរទស្សនវិជ្ជាអញ្ចឹងទេយើងឃើញថាមកដល់ពេលបច្ចុប្បន្ននេះប្រាសាទនឹងនៅតែបន្តរក្សាបានយ៉ាងខ្ជាប់ខ្ជួនហើយតំបន់នេះទាំងមូលទីក្រុងនេះទាំងមូលត្រូវបានគេដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកហើយអញ្ចឹងគេមិនអនុញ្ញាតឲ្យមានការអភិវឌ្ឍកែប្រែអីច្រើនទេហើយផ្លូវនៅតំបន់នេះជុំវិញនេះគឺរក្សានៅជាផ្លូវស្ថានភាពដីដូចនៅប្រាសាទអង្គរវត្តអញ្ចឹងយើងអញ្ចឹងដែរទូរទស្សន៍ជនហើយអ្វីដែលធ្វើឲ្យខ្ញុំចម្លែកអារម្មណ៍ហ្នឹងគឺថានៅទីតាំងនេះពីមុនយើងតែនិយាយថាដើមត្នោតគឺជាអត្តសញ្ញាណរបស់ខ្មែរយើងតែមួយប៉ុន្តែនៅពេលដែលយើងមកដល់មីយ៉ាន់ម៉ានេះទឹកដីអតីតរាជធានីរបស់គេនេះគឺថាអតីតរាជធានីនេះមានអាយុកាលដូចទៅនឹងប្រាសាទអង្គរវត្តរបស់យើងទៅនឹងអតីតរាជធានីអង្គររបស់យើងដែរទូទាំងជនដែលជាដែនដីអាណាចក្ររបស់យើងកាលនោះយើងទៅយើងមកនេះយើងបានឃើញដើមត្នោតដែរទូទាំងជនមានដើមត្នោតសភាពដូចគ្នាទេដើមត្នោតនោះប៉ុន្តែ
យើងមិនដឹងថាយ៉ាងម៉េចដែរប៉ុន្តែឃើញដល់ត្នោតហ្នឹងគឺដូចគ្នាទូរទស្សនជនមាននៅបាការនេះដែរទូរទស្សនជនបាទបាទទឹកដីហ្នឹងយើងមើលទៅឃើញថាស្រស់ស្អាតទូរទស្សនជនវាលទីនេះហើយដើមឈើគឺមិនសូវជាមានទេទីនេះដូចជាវាលហើយតំបន់នេះនៅជាប់ជាមួយនឹងព្រំដែនប្រទេសថៃឡាវតំបន់នេះទូរទស្សនជនហើយក៏ទៅជាប់នឹងសមុទ្រដែរបាការនេះទូរទស្សនជនយើងឃើញថាមានឃើញមានភ្ញៀវទេសចរទាំងអឺរ៉ុបទាំងអាស៊ីយើងជាច្រើនបានមកលេងនៅទីនេះទូរទស្សនជនបានហើយតាមមើលទៅពួកគេហាក់បានជាប់ចិត្តដិតអារម្មណ៍ជាមួយនឹងផ្ទាំងទស្សនីយភាពនៃទីក្រុងបុរាណរបស់មីយ៉ាន់ម៉ានេះខ្លាំងមែនតើទូរទស្សនជនបាទយើងមើលទៅខាងក្រោមនេះសត្វតរថយន្តច្រើនបាទហើយកន្លែងនេះគឺគេធ្វើឲ្យយើងដើរឡើងមកលើហ្នឹងជិះចតាយន្តមកលើដើម្បីងាយមើលបានទិដ្ឋភាពនេះបានល្អស្អាតហើយច្បាស់ទូរទស្សនិកជនហើយដើម្បីឡើងមកលើនេះដើម្បីមើលទេសភាពនេះទូរទស្សនិកជនគេទិញសំបុត្រតែ5ដុល្លារទេសម្រាប់ឡើងមកមើលទេសភាពនេះបានបាទ5ដុល្លារហើយអ្វីដែលយើងចាប់អារម្មណ៍មួយទៀតទូរទស្សនិកជននៅកន្លែងតំបន់ប្រាសាទចាស់ៗរបស់គេនៅទីនេះក៏ដូចជាចូលតាមទីអារាមគឺថានៅពេលដែលចូលទៅគឺសិតតែតម្រូវឲ្យភ្ញៀវទេសចរទាំងអស់ភ្ញៀវទេសចរទាំងអស់ហ្នឹងដោះស្បែកជើងទូរទស្សនិកជនដោះស្បែកជើងដោះស្បែកជើងចេញបាទទើបឲ្យអនុញ្ញាតឲ្យចូលទៅលេងកំសាន្តនៅក្នុងប្រាសាទអីហ្នឹងបានទូរទស្សនិកជននេះជាការកត់សម្គាល់របស់យើងហើយក៏ឃើញថាជារឿងល្អមួយដែរដើម្បីការរក្សាជាការគោរពទៅដល់សំណង់ទាំងអស់ហ្នឹងហើយក៏ជាការរក្សានៅសំណឹកផ្សេងៗដោយសារតែស្បែកជើងដោយអីហ្នឹងព្រោះថាស្បែកជើងរឹងអីចឹងទៅបាទនេះក៏ជារឿងល្អមួយដែលយើងមើលទៅគួរជាគំរូល្អមួយដែលយើងអាចសិក្សាបើសិនជានៅប្រាសាទរបស់យើងតំបន់ប្រាសាទរបស់យើងនៅឯប្រទេសកម្ពុជារបស់យើងនេះអាចសិក្សារបៀបនេះយ៉ាងមិនដឹងថាយ៉ាងម៉េចដែរទេឬក៏គេគិតថានៅកម្ពុជាយើងអាចគិតថាពាក់ស្បែកជើងទៅមិនប៉ះពាល់មិនសំណឹកអីយើងក៏មិនដឹងដែរបាទអ្នកបច្ចេកទេសយើងតែគាត់តែឃើញនៅនេះគេបានធ្វើអញ្ចឹងឃើញថាទំនងម្យ៉ាងរបស់គេដែរយើងទេបើនៅប្រទេសកម្ពុជាយើងអាចអីក៏ល្អដែរព្រោះខ្ញុំមើលឃើញពេលទៅលេងអង្គរខ្ញុំឃើញថាប្រាសាទរបស់យើងពីមុនហ្នឹងក៏ឃើញថារូបចម្លាក់ក្បាច់ក្បូរនៅតាមជាងប្រាសាទមួយចំនួននៅតាមច្រកដើរហ្នឹងហាក់នៅល្អដែរតែមកដល់ពេលបច្ចុប្បន្នយើងឃើញថាចេតសឹករិចរិលម្ដងបន្តិចម្ដងបន្តិចពេលខ្លះហ្នឹងយើងដូចជាអនុញ្ញាតឲ្យភ្ញៀវទេសចរដែលគាត់ចូលទៅលេងហ្នឹងដូចជាប៉ះងាយស្រួលចង់ផ្អែកចង់ខ្វះអីទៅតាមជាងនៅតាមច្រកផ្លូវចូលហ្នឹងគឺថាបើដូចជាសេរីយើងមិនបានហាមឃាត់អីទេអញ្ចឹងការប៉ះម្នាក់បន្តិចម្នាក់បន្តិចយូរយូរទៅរាប់រយរាប់ពាន់រាប់ម៉ឺនអ្នកហើយជារៀងរាល់ខែរាល់ថ្ងៃរាល់ឆ្នាំហ្នឹងវាអាចខ្លាយទៅជាសំណឹកមួយដែរបាទអាចនឹងធ្វើឲ្យប្រាសាទយើងសឹករិចរិលដែរហើយជាពិសេសគឺយើងស្ដាយនៅក្បូរក្បាច់តូចតូចនៅលើជញ្ជាំងប្រាសាទហ្នឹងហើយប៉ះម្នាក់បន្តិចម្នាក់បន្តិចអាចនឹងសឹករិចរិលអស់ទៅយូរយូរអាចនឹងបាត់ដែរទូទស្សនជនបាទនេះគ្រាន់តែជាការពេលដែលយើងមកឃើញគេធ្វើអញ្ចឹងហើយក៏នឹកឃើញនិយាយតិចតួចតែប៉ុណ្ណោះខុសឆ្គងសូមអធិស្ឋានទូទស្សនជនបាទទូរទស្សនិកជនគឺនៅជុំវិញនេះគឺសិតតែប្រាសាទបាទបាទឥឡូវនេះទូរទស្សនិកជនខ្ញុំសូមបិទបញ្ចប់នៃការផ្សាយផ្ទាល់ចំពោះទស្សនវិជ្ជានេះតែប៉ុណ្ណេះចុះហើយ
ក៏សូមគោរពអរគុណទូរទស្សន៍ជនដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនានៅការផ្សាយផ្ទាល់មួយនេះហើយខ្ញុំក៏សូមរំលឹកដែរទូរទស្សន៍ជនឥឡូវនេះប្រជាពលរដ្ឋខ្មែរយើងដែលសុទ្ធតែជាអ្នកជឿមុតមមទៅលើព្រះពុទ្ធសាសនាបើចង់បានមកកាន់ទឹកដីដែលមានការសាងសង់នៅទីសក្ការៈបូជាជាច្រើនជាពិសេសគឺថាប្រាសាទដូចជាដីចិត្តអីដើម្បីជាការឧទ្ទិសគោរពដល់ព្រះពុទ្ធសាសនាហ្នឹងយើងមិនលំបាកដូចមុនទេពីមុនយើងអត់មានការហោះហើរត្រង់យើងចង់មកមីយ៉ាន់ម៉ាយើងត្រូវចំណាយថ្លៃដោយសារយើងត្រូវហោះហើរឆ្លងកាត់ពីប្រទេសថៃមកទើបយើងផ្លាស់ប្ដូរមកដល់ប្រទេសមីយ៉ាន់ម៉ាផ្លាស់ប្ដូរយើងហោះហើរពីថៃមកមីយ៉ាន់ម៉ាតែឥឡូវនេះយើងមានការហោះហើរត្រង់ហើយពីប្រទេសកម្ពុជាមកប្រទេសមីយ៉ាន់ម៉ារបស់យើងដោយមានការបើកហោះហើរត្រង់ដោយក្រុមហ៊ុនអាកាសចរ JC Airlines បាទឥឡូវនេះគេធ្វើការហោះហើរត្រង់មកដល់យ៉ាងគូននេះតែម្ដងអញ្ចឹងទេមកដល់យ៉ាងគូនយើងអាចដើរលេងនៅយ៉ាងគូនហើយយើងមកចង់មកបាហ្កានេះគឺគេមានជើងហោះហើរនៅក្នុងស្រុករបស់គេឈ្មោះមកបាហ្កានេះផងដែរទូរទស្សនិកជនបាទឥឡូវនេះខ្ញុំសូមបិទបញ្ចប់តែប៉ុណ្នេះសូមអរគុណនិងសូមគោរពលាHa ha ha.